ចាសួស្តីបងបងទាំងអស់គ្នាជាអតីតជនរបស់ផេកមានខ្មែរកោះ3ចាថ្ងៃនេះយើងសូមបង្ហាញជាប្រភេទដើមមានដែលមានធុងជ័រចាបែកមែកចាព្រោះមានបងបងជាច្រើនគាត់សួរនាំនៅក្នុងការកំងទិញធុងជ័រនេះច្រើនមែនតើចាប៉ុន្តែឥឡូវនេះគឺជាប្រភេទស្តុកថ្មីហើយខ្ពស់ពស់ល្អល្អខ្លាំងមែនតើជាក់ស្ដែងដូចជាដើមមានដែលនៅក្នុងនៅខាងមុខខ្ញុំនេះអញ្ចឹងគឺកពស់វាខ្ពស់ចាបើនិយាយពីមែកវិញគឺចូល5មែកតែម្ដងហើយបើនិយាយពីគល់វិញគឺធ្លោះល្អមែនតើចាបងបងដែលគាត់ចង់បានគល់ធំហើយបែកមែកពីក្រោមអាចធ្វើការជ្រើសរើសជាមួយនឹងដើមនេះបានប៉ុន្តែសម្រាប់មែកច្រើនចេះយើងអត់សូវមានច្រើនទេចាមានដើមខ្លះភាគច្រើនគឺ2មែកដើមខ្លះ3មែក4មែកអញ្ចឹងណាប៉ុន្តែមែកនេះគឺចំនួន5មែកតែម្ដងដើមនេះចា៎ហើយនេះគឺជាដើមផ្សេងមួយទៀតដែរដែលខ្ញុំបានដកចេញមកក្រៅដើម្បីងាយស្រួលឲ្យបងប្អូននៅក្នុងការជ្រើសហើយនឹងមើលថាដើមមានរបស់យើងគឺវាខ្ពស់វាគល់ធ្លោះវាធំវាបែកមែកអញ្ចឹងណាចា៎អញ្ចឹងសម្រាប់ដើមនេះដែរគឺមានចំនួន2មែកហើយបើនិយាយពីគល់វិញក៏ធំដែរចាំមើល detail ទាំងអស់គ្នាចា៎គល់ធំល្អហើយបែកមែក2មែកតែម្ដងអញ្ចឹងសម្រាប់បងបងដែលគាត់មានដីទូចចា៎អាចធ្វើការយកទៅចិញ្ចឹមនៅក្នុងធុងនឹងបានមួយនេះគឺជាប្រភេទដើមមានបែកមែកដូចគ្នាប៉ុន្តែដោយសារតែវាមានឡើងដល់3មែកទូចទូចដែរអញ្ចឹងណាហើយនេះគឺជាមែកមួយទៀតដែលយើងទើបតែកាត់អញ្ចឹងសម្រាប់បងបងដែលគាត់ឲ្យយកទៅបងអាចធ្វើការកាត់មែកបន្ថែមទៀតបានព្រោះដោយសារពេលខ្លះមែកយើងមានតែ2ទេអញ្ចឹងនៅពេលដែលបងបងស្រឡាញ់មែកច្រើនអញ្ចឹងនៅពេលដែលមែករបស់យើងធំតិចអាចចាប់ផ្ដើមកាត់បន្តទៀតបានហើយនេះក៏ជាដើមមានមួយមែកទៀតដែរម្ដើមទៀតដែរដែលមាន2មែកហើយខ្ពស់មែនតើពេលដែលខ្ញុំឈរទៅនឹងប្រហែលជាធំធូរឬក៏ធំអង្គឲ្យខ្ញុំមែនចានេះក៏ម្ដើមទៀតដែរគឺខ្ពស់ល្អហើយដូចខ្ញុំបានជំរាបបងប្អូនអញ្ចឹងសម្រាប់ដើមមានរបស់យើងនេះគឺយើងមានចាប់ពី2មែកឡើងទៅបើបងចង់បានមួយមែកខ្ពស់អានឹងយើងក៏មានដែរប៉ុន្តែគាត់តែមានអសូវច្រើនអញ្ចឹងណាហើយមានរបស់យើងគឺភាគច្រើនគឺសុទ្ធតែបែកមែកទាំងអស់តែម្ដងចា៎នេះដែរគឺជាថ្នាមានរបស់យើងដែលជាប្រភេទធុងជ័របែកមែកនឹងគឺសុទ្ធតែជាប្រភេទធុងជ័របែកមែកទាំងអស់តែម្ដងហើយបងប្អូនមើលពីនេះទៅគឺខ្ពស់ខ្ពស់ល្អមែនតើចាំបើចូលទៅនឹងអាចនឹងលុបខ្ញុំបាត់ហើយអញ្ចឹងបងប្អូនដែលគាត់ស្រឡាញ់ដើមមានជាប្រភេទមានបែកមែកហើយខ្ពស់អាចធ្វើការអញ្ជើញមកដល់ទីតាំងផ្ទាល់ហើយទីតាំងរបស់យើងនឹងគឺនៅទឹកដីកោះ8ផ្ទាល់តែម្ដងស្វាបងប្អូនដែលគាត់អត់ទាន់ដឹងពីទីតាំងរបស់យើងអាចចូលទៅក្នុង profile ហើយគឺមាន address location នៅក្នុងហ្នឹងហើយអញ្ចឹងបងប្អូនអាចចូលទៅលីងនឹងហ្នឹងទៅគឺដាក់ direction គឺមកដល់កន្លែងយើងតែម្ដងបងបងមិនមានពេលតនេអាចគួរតែអញ្ជើញមកផ្ទាល់ដើម្បីមើលពីទឹកភាពគោលមាសរបស់យើងបានចាថ្ងៃសៅរ៍ថ្ងៃអាទិត្យអីពួកខ្ញុំក៏នៅកន្លែងដែរអញ្ចឹងអាចអញ្ជើញមកបានចាំមកបងដែលត្រូវការអាចធ្វើការកំងតាម chat ឬមួយក៏ Telegram ចាឬក៏តាក់ទងតាមលេខទូរស័ព្ទទៅហើយបើសិនជាខ្ញុំអត់បានឆ្លើយតបទាន់ពេលវេលា comment ឬក៏ message អីសូមខំថែអាពេលទោះផងបងប្អូនទាំងអស់គ្នាចាហើយបើសិនជាចង់បានលឿនតែម្ដងអាចតាក់ទងតាម Telegram ឬក៏ call direct មកក៏បានដែរអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងដើម្បីជួយឲ្យបងប្អូនទាំងអស់គ្នាដឹងពីថ្នាលមានរបស់យើងចាហើយចង់បញ្ជាក់តដាតាទៀតដែរថាសម្រាប់ពូជរបស់យើងនឹងគឺជាប្រភេទពូជសាខាលីជូហុតចាបងប្អូនដែលគាត់ចង់បានជាប្រភេទពូជមានខ្មែរក៏កំបីសុទ្ធ 100% គឺអាចធ្វើការជ្រើសរើសជាមួយនឹងកូនមានរបស់យើងបានចាមើលទៅគឺល្អល្អស្អាតស្អាតខ្លាំងមែនតើអូខេអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការចូលទស្សនាអរគុណជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អបាយបាយ